ដោយអនុវត្តតាមបទបញ្ជារបស់រាជរដ្ឋាភិបាលក្នុងការដាក់កំហិតលើការធ្វើដំណើររបស់ប្រជាពលរដ្ឋឆ្លងកាត់រាជធានីខេត្តដើម្បីចូលរួមបកការទប់ស្កាត់ការរីករាលដាលនៃជំងឺ Covid-19 នាថ្ងៃទី12ទី13ខែមេសាឆ្នាំ2020ឯកឧត្តមម៉ៅទុននអភិបាលខេត្តពោធិ៍សាត់បានអញ្ជើញចូលសួរសុខទុក្ខនិងនាំយកគ្រឿងឧបភោគបរិភោគនិងថវិកាមួយចំនួនផ្ដល់ជូនកងកម្លាំងដែលប្រចាំការនៅគោលដៅព្រំប្រទល់ខេត្តពោធិ៍សាត់និងខេត្តកំពង់ឆ្នាំងស្ថិតនៅភូមិក្បាលដំរីឃុំមន្សាយចំបក់និងភូមិបំណក់ឃុំជឿតំស្រុកកកខេត្តពោធិ៍សាត់ឯកឧត្តមអភិបាលខេត្តបានថ្លែងនៅការកោតសរសើរដល់កងកម្លាំងទាំងអស់ដែលបានខិតខំយកចិត្តទុកដាក់ការពារសុខសុវត្ថិភាពប្រជាពលរដ្ឋក្នុងការបង្ការទប់ស្កាត់ការរីករាលដាលនៃជំងឺ Covid-19 ឯកឧត្តមបានជំរុញដល់កងកម្លាំងទាំងអស់ត្រូវអនុវត្តតាមបទបញ្ជារបស់រាជរដ្ឋាភិបាលនិងអាជ្ញាធរខេត្តប្រកបដោយប្រសិទ្ធភាពនិងស្មារតីទទួលខុសត្រូវខ្ពស់ចំពោះភារកិច្ចរបស់ខ្លួនធ្វើយ៉ាងណាទប់ស្កាត់ការចរាចរណ៍របស់ប្រជាពលរដ្ឋឆ្លងកាត់ពីខេត្តមួយទៅខេត្តមួយដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺ Covid-19 នៅក្នុងភូមិសាស្ត្រខេត្តពោធិ៍សាត់ឯកឧត្តមបញ្ជាក់ថាសម្រាប់ខេត្តពោធិ៍សាត់រហូតមកដល់ពេលនេះមិនទាន់រកឃើញករណីផ្ទុកជំងឺ Covid-19 នោះទេជាពិសេសកងកម្លាំងទាំងអស់ត្រូវពាក់ម៉ាស់និងលាងដៃជាមួយអាល់កុលឬជែលជាប្រចាំក្នុងពេលបំពេញការងារត្រូវហាមឃាត់បងប្អូនប្រជាពលរដ្ឋកុំឲ្យមានការជួបជុំគ្នាឯកឧត្តមបានផ្ដាំផ្ញើដល់លោកមេភូមិមេឃុំបើមានបងប្អូនកូនក្មួយយើងណាទើបតែត្រឡប់មកពីធ្វើការនៅប្រទេសក្រៅត្រូវណែនាំពួកគាត់ឲ្យស្នាក់នៅក្នុងបន្ទប់ឲ្យឆ្ងាយពីក្រុមគ្រួសារចំនួន14ថ្ងៃជាមុនសិនបើបងប្អូនប្រជាពលរដ្ឋមានរោគសញ្ញាមួយចំនួនដូចជាគ្រុនក្តៅចាប់ពី38អង្សាសេឡើងទៅហើយមានអាការៈក្អកហៀសំបោរឈឺបំពង់កនិងពិបាកដកដង្ហើមត្រូវជំរុញឲ្យពួកគាត់ទៅមណ្ឌលសុខភាពដើម្បីឲ្យក្រុមគ្រូពេទ្យពិនិត្យនិងតាមដានឲ្យបានច្បាស់លាស់ក្នុងឱកាសនោះឯកឧត្តមម៉ៅទុននក៏បានផ្ដល់នូវគ្រឿងឧបភោគបរិភោគដល់កងកម្លាំងដែលកំពុងឈរជើងតាមគោលដៅរួមមានអង្ករ100គីឡូក្រាមទឹកត្រីទឹកស៊ីអ៊ីវ5យួរត្រីខ60កំប៉ុងមី5កែសទឹកក្រូច15កែសទឹកសុទ្ធ15យួរនិងថវិកាចំនួន2លានរៀលក្នុងនោះដែរឯកឧត្តមក៏បានផ្ដល់ថវិកាជូនដល់មេភូមិចំនួន2នាក់ក្នុងម្នាក់100,000រៀលផងដែរ